បានពោធិសគុណគាត់បានមកដាក់នៅខ្សែគង់បាទខ្សែគង់នេះបាទខ្សែគង់នៅដៃខ្ញុំទេបាទខ្សែគង់នេះណាបាទខ្សែការពារកំភ្លើងអាវុធភ្លើងស្នូស្រាការពារក្របភ្លើងការពារគង់ស្វិតអីមកចប់ទាំងអស់បាទការពារមុនខ្មៅរបស់នេះយើងអាចចងឲ្យទុកនៅផ្ទះបានតែរបស់ហ្នឹងកាន់គ្រប់គ្រងរោងមុខយើងឲ្យការពារគ្រប់សពបាទការពារទាំងអស់កាប់មុតមែនបាទប្រកប ហើយថ្ងៃនេះខ្ញុំកណាគ្រូអៀងហៅតាពុំបាយនេះបាទចាប់មុខនេះថ្វាយហ្នឹងហើយបាទថ្វាយហ្នឹងហើយថ្វាយទូសម្បរមីបាទឲ្យដឹងបាទមុនគុំស្បែកគង់ស្វិតពុតប្រកបបច្ចៈធរទៀងត្រង់អោបាទមកទ្រុងវាយអដកអូនចេញអូនចេញអូវាយគ្រូតិចតិចបាទអូបាទ ឲ្យដឹងហ្នឹងហើយហ្នឹងហើយកាត់កាត់កាត់អស់ចិត្តហើយចិត្តរៀមិនដែរមុខហុយហ្នឹងហើយអញ្ចឹងសូមអរគុណបាទពុកម៉ែបងប្អូនទាំងអស់បាទហ្នឹងហើយបាយ។